សាខាពន្ធដារខេត្តប៉ៃលិនផ្សព្វផ្សាយចំណេះដឹងពាក់ព័ន្ធនឹងការប្រកាសពន្ធអាជីវកម្មតាមប្រព័ន្ធអនឡាញនិងវិធានវិក័យប័ត្រជូនដល់ម្ចាស់អាជីវកម្មក្នុងខេត្តប៉ៃលិននៅព្រឹកថ្ងៃទី21ខែវិច្ឆិកាឆ្នាំ2023មានរៀបចំកម្មវិធីសិក្ខាសាលាស្ដីពីការអនុវត្តកាតព្វកិច្ចពន្ធកាត់ទុកទូទៅអាករលើតម្លៃបន្ថែមវិធាននៃការប្រើប្រាស់វិក័យប័ត្រនិងកម្មវិធីប្រកាសពន្ធអាជីវកម្មតាមអនឡាញសម្រាប់អ្នកជាប់ពន្ធតូចក្រោមអធិបតីភាពលោកផៅឌីណូរិនប្រធានសាខាពន្ធដារខេត្តប៉ៃលិនហើយដោយមានការអញ្ជើញចូលរួមពីអស់លោកលោកស្រីម្ចាស់អាជីវកម្មតំណាងក្រុមហ៊ុនសហគ្រាសតូចធំនៅទូទាំងខេត្តប៉ៃលិនសរុបជាង50នាក់លោកផៅឌីណូរិនប្រធានសាខាពន្ធដារខេត្តប៉ៃលិនបានស្វាគមន៍យ៉ាងកក់ក្តៅចំពោះវត្តមានអស់លោកលោកស្រីអ្នកនាងកញ្ញាដែលបានចំណាយពេលវេលាដ៏មានតម្លៃក្នុងការចូលរួមកម្មវិធីសិក្ខាសាលាពន្ធដារនេះឱកាសនេះហើយស្របជាមួយគ្នាផងដែរលោកប្រធានសាខាពន្ធដារខេត្តបានលើកឡើងពីវឌ្ឍនភាពនៃប្រព័ន្ធគ្រប់គ្រងទិន្នន័យរបស់អគ្គនាយកដ្ឋានពន្ធដារក្នុងការគ្រប់គ្រងភ្នាក់ងារសេវាកម្មពន្ធដារឲ្យមានប្រសិទ្ធភាពដើម្បីធានាបាននូវការផ្តល់សេវាពន្ធដារជូនអ្នកជាប់ពន្ធត្រឹមត្រូវនិងប្រកបដោយប្រសិទ្ធភាពស្របតាមយន្តការបញ្ចកោណក្រោមការដឹកនាំដោយឆ្លៀសវៃរបស់សម្តេចមហាបវរធិបតីហ៊ុនម៉ាណែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាហើយជាមួយគ្នានោះលោកប្រធានសាខាក៏បានបន្តថាលោកជំទាវបណ្ឌិតបានស្រីមុំអភិបាលខេត្តប៉ៃលិនតែងតែបានកោតសរសើរសាខាពន្ធដារខេត្តដែលតែងតែអនុវត្តការប្រមូលពន្ធបានល្អលើសការគ្រោងទុកជាប្រចាំឆ្នាំនិងតែងណែនាំមន្ត្រីពន្ធដារខេត្តធ្វើយ៉ាងណាក្នុងការប្រមូលពន្ធប្រកបដោយតម្លាភាពច្បាស់លាស់និងផ្សព្វផ្សាយឲ្យបានទូលំទូលាយផងដែរក្នុងឱកាសនោះដែរលោកក៏បានលើកឡើងថាបច្ចុប្បន្នអគ្គនាយកដ្ឋានពន្ធដារបានអភិវឌ្ឍនិងធ្វើបច្ចុប្បន្នភាពបន្ថែមលើប្រព័ន្ធនិងកម្មវិធីរបស់អគ្គនាយកដ្ឋានពន្ធដារដើម្បីជួយសម្រួលដល់អ្នកជាប់ពន្ធក្រុមហ៊ុនសហគ្រាសសាធារណជនក្នុងការបំពេញកាតព្វកិច្ចពន្ធឲ្យបានត្រឹមត្រូវដូចជាការធ្វើបច្ចុប្បន្នភាពបន្ថែមលើមុខងារកែតម្រូវលើលិខិតប្រកាសពន្ធប្រចាំខែប្រចាំឆ្នាំកម្មវិធីវិក័យប័ត្រនាំសំណាងកម្មវិធីប្រកាសពន្ធលើអាជីវកម្មសម្រាប់អ្នកជាប់ពន្ធតូចជាដើមលោកផៅឌីណូរិនក៏បានសង្កត់ធ្ងន់ថាសិក្ខាសាលានៅពេលនេះដើម្បីផ្សព្វផ្សាយស្ដីពីកាតព្វកិច្ចការដាក់លិខិតប្រកាសពន្ធតាមប្រព័ន្ធអនឡាញនិងវិធានវិក័យប័ត្រជូនដល់ម្ចាស់អាជីវកម្មក្នុងខេត្តប៉ៃលិនឲ្យយល់កាន់តែច្បាស់អំពីការបង់ពន្ធប្រចាំខែនិងប្រចាំឆ្នាំទៅតាមប្រភេទអាជីវកម្មនីមួយៗតាមប្រព័ន្ធអនឡាញដើម្បីពង្រឹងនិងបង្កើនប្រសិទ្ធភាពនៃការចុះបញ្ជីពន្ធដារងាយស្រួលគ្រប់គ្រងឲ្យបានកាន់តែល្អប្រសើរឡើងនៅទិន្នន័យរបស់អ្នកជាប់ពន្ធគ្រប់គ្រងដល់ការផ្ដល់សេវាដល់អ្នកជាប់ពន្ធឲ្យបានកាន់តែល្អប្រសើរថែមទៀតគួរបញ្ជាក់ផងដែរថាក្នុងកម្មវិធីសិក្ខាសាលានាព្រឹកនេះមានការធ្វើបទបង្ហាញលើប្រធានបទសំខាន់ៗមួយចំនួនដូចជា 1. កម្មវិធីប្រកាសពន្ធអាជីវកម្មតាមអនឡាញសម្រាប់អ្នកជាប់ពន្ធតូច 2. កាតព្វកិច្ចពន្ធកាត់ទុកទូទៅ 3. អាករលើតម្លៃបន្ថែមនិង 4. វិធីនៃការប្រើប្រាស់វិក័យប័ត្រហើយធ្វើបទបង្ហាញដោយមន្ត្រីជំនាញនៃសាខាពន្ធដារខេត្តប៉ៃលិនជាមួយគ្នានោះសិក្ខាកាមដែលជាម្ចាស់អាជីវកម្មក្រុមហ៊ុនសហការីដែលបានអញ្ជើញចូលរួមក៏បានបង្ហាញនៅអារម្មណ៍សប្បាយរីករាយដែលមន្ត្រីសាខាពន្ធដារខេត្តប៉ៃលិនបានធ្វើបទបង្ហាញនិងលំអិតនៃការបង់ពន្ធនីមួយៗប្រកបដោយភាពច្បាស់លាស់និងពេញចិត្តចូលរួមក្នុងការបង់ពន្ធផងដែរ